ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍មកកាន់ការផ្សាយរបស់កម្មវិធីព័ត៌មាន FMS ប្រចាំសប្តាហ៍នៅក្នុងសប្តាហ៍នេះយើងសូមលើកយកប្រធានរឿងសំខាន់ៗដូចតទៅការវិនិយោគរបស់សាជីវកម្មហិរញ្ញវត្ថុអន្តរជាតិ IFC នៅកម្ពុជាកើនឡើងជាង3ដងក្នុងរយៈពេល5ឆ្នាំគម្រោងវិនិយោគនិងធុរកិច្ចចំនួន27ទៀតក្រោមទុនវិនិយោគសរុប306លានដុល្លារនៅក្នុងខេត្តព្រះសីហនុទទួលបានការលើកទឹកចិត្តពិសេស Deepfake កំពុងគម្រាមកំហែងដល់ប្រទេសកូរ៉េខាងត្បូងនិងតំបន់អាស៊ានក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុពិភាក្សាលើការវិដំឡៃសំណើដេញថ្លៃមជ្ឈមណ្ឌលប្រតិបត្តិការសុវត្ថិភាពគម្រោង FMS ជំហានទី3សាជីវកម្មហិរញ្ញវត្ថុអន្តរជាតិហៅកាត់ថា IFC បានបង្កើនការវិនិយោគរបស់ខ្លួននៅកម្ពុជាច្រើនជាង3ដងពលគឺទំហំវិនិយោគរបស់ IFC នៅកម្ពុជាបានកើនឡើងពី 167.5 លានដុល្លារសហរដ្ឋអាមេរិកដល់ជាង 438.5 លានដុល្លារសហរដ្ឋអាមេរិកក្នុងរយៈពេល5ឆ្នាំកន្លងមកនេះនេះបើតាមការលើកឡើងរបស់លោក Hazard Yakub តំណាង IFC ប្រចាំព្រះរាជាណាចក្រកម្ពុជានៅក្នុងឱកាសដែលលោកចូលជួបសម្ដែងការគូសមនិងជម្រាបលាជាមួយនឹងអាយដាមអគ្គមន្ត្រីសភាជាអូនប៉ុនមនីរដ្ឋឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកាលពីថ្ងៃទី28ខែសីហាឆ្នាំ2024នៅក្នុងជំនួបនេះអាយដាមអគ្គមន្ត្រីសភាជាឧបនាយករដ្ឋមន្ត្រីបានអរគុណចំពោះលោក Hazard Yakub ដែលបានបំពេញការងារក្នុងអាណត្តិរយៈពេល5ឆ្នាំកន្លងមកនឹងបានកសាងស្នាដៃនិងសមិទ្ធផលជាច្រើនដោយកិច្ចអភិវឌ្ឍសង្គមសេដ្ឋកិច្ចនៅកម្ពុជាជាពិសេសការរួមចំណែកយ៉ាងសកម្មជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជានៅក្នុងកលៈទេសៈដ៏លំបាកនៃការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 អាយដាមកែបដេសភីចាបានវាយតម្លៃខ្ពស់ចំពោះការចូលរួមចំណែកដ៏សំខាន់របស់ IFCដែលបានគាំទ្រកម្ពុជានៅក្នុងដំណើរការអភិវឌ្ឍសង្គមសេដ្ឋកិច្ចចាប់ពីឆ្នាំ2002មកក្នុងវិស័យហិរញ្ញវត្ថុហេដ្ឋារចនាសម្ព័ន្ធរូបវ័ន្តកសិពាណិជ្ជកម្មនិងវិស័យអប់រំលទ្ធផលនេះបានជួយបង្កើតឱកាសការងារថ្មីបង្កើនប្រាក់ចំណូលនិងកាត់បន្ថយភាពក្រីក្រនៅកម្ពុជាគួរឲ្យកត់សម្គាល់អាយដាមកែបដេសភីចាក៏បានស្នើសុំឲ្យ IFC ពិនិត្យនិងជួយគាំទ្របន្ថែមដល់វិស័យថ្មីដូចជាវិស័យ Digital និងសេដ្ឋកិច្ចបៃតងព្រមទាំងវិស័យសហគ្រាសធុនតូចនិងមធ្យមផងដែរលោក Hazard Yakub បានសម្ដែងការអរគុណនិងវាតម្លៃខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការសិទ្ធិរមួតរវាង IFC និងរាជរដ្ឋាភិបាលក៏ដូចជាវិស័យឯកជននានាលោកបានឲ្យដឹងថាIFC បានជួយបង្កើនប្រភពហិរញ្ញវិទានសម្រាប់សហគ្រាសធុនតូចនិងមធ្យមរហូតដល់ 99% ក្នុងចំណោមវិស័យឯកជនសរុបទូទាំងប្រទេស IFC ក៏បានផ្តល់សេវាកម្មហិរញ្ញវត្ថុដល់រាជរដ្ឋាភិបាលក្នុងការបង្កើតឱ្យមានច្បាប់ National Payment System និងការរៀបចំច្បាប់និងបទបញ្ញត្តិនៅក្នុងការចែករំលែកព័ត៌មានអន្តរជាតិជាទីបញ្ចប់អាយដាមកែមដេសភីចាបានជួនពរលោក Hazard Yakubទទួលបានជោគជ័យថ្មីៗជាបន្តបន្ទាប់ទៀតនឹងបានបញ្ជាក់ថាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុ
ត្រៀមខ្លួនរួចជាស្រេចនៅក្នុងការបន្តកិច្ចសហប្រតិបត្តិការជិតស្និទ្ធជាមួយនឹង IFC ដើម្បីបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការដ៏ល្អឲ្យកាន់តែរឹងមាំបន្ថែមទៀតរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចជាគោលការណ៍នៅក្នុងការផ្តល់ការលើកទឹកចិត្តពិសេសដល់គម្រោងចំនួន27ដែលមានទុនវិនិយោគសរុប306លានដុល្លារសហរដ្ឋអាមេរិកមានជាអាតរោងចក្រកែច្នៃអាលុយមីញ៉ូមសិប្បកម្មកែច្នៃដែករោងចក្រផលិតបំពង់ទីបដែករោងចក្រផលិតចំណីសត្វរោងចក្រផលិតគ្រឿងសង្ហារឹមអគារពហុមុខងារគម្រោងអភិវឌ្ឍលំនៅឋានស្ថានីយ៍សារយន្តអគ្គិសនីសន្តាគារនិងភោជនីយដ្ឋានការសម្រេចនេះធ្វើឡើងនៅក្នុងកិច្ចប្រជុំមួយកាលពីថ្ងៃទី29ខែសីហាឆ្នាំ2024តាមការណែនាំដ៏ខ្ពង់ខ្ពស់របស់អាយដាមកេននសភីចាអូនប៉ុននីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដឹកនាំដោយអាយដាមកេននសភីចាហ៊ីនសាហីបទីប្រឹក្សាសម្ដេចធិបតីនាយករដ្ឋមន្ត្រីនិងជាប្រធានក្រុមការងារជំរុញវិនិយោគក្នុងខេត្តព្រះសីហនុដែលបានដឹកនាំកិច្ចប្រជុំលើកទី9ដើម្បីពិនិត្យលើគម្រោងវិនិយោគនិងធុរកិច្ចដែលបានស្នើសុំលើកទឹកចិត្តការអនុគ្រោះនិងការសម្រួលនីតិវិធីក្នុងក្របខ័ណ្ឌកម្មវិធីពិសេសជំរុញការវិនិយោគក្នុងខេត្តព្រះសីហនុឆ្នាំ2024សូមជម្រាបជូនថាបន្ទាប់ពីការប្រកាសដោយអនុវត្តជាផ្លូវការដោយសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី31ខែមករាឆ្នាំ2024ក្រុមការងារបានសម្រេចជាគោលការណ៍ផ្ដល់ការលើកទឹកចិត្តពិសេសចំនួន61គម្រោងកាត់ត្រឹមត្រីមាសទី2ឆ្នាំ2024និងគម្រោងសរុបចំនួន110គម្រោងកាត់ត្រឹមថ្ងៃទី29ខែសីហាឆ្នាំ2024ដែលលើកពីគោលដៅសូចនាករក្នុងក្របខ័ណ្ឌតាមដានត្រួតពិនិត្យនិងវិតម្លៃការអនុវត្តកម្មវិធីពិសេសជាមួយគ្នានេះអាដាមមនសភាចាហិនសាហីបបានបញ្ជាក់ថាក្រៅពីការពិនិត្យផ្ដល់ការលើកទឹកចិត្តនិងការជំរុញការអនុវត្តវិធានការលើកទឹកចិត្តដល់គម្រោងវិនិយោគនិងធុរកិច្ចក្រុមការងារកំពុងអនុវត្តវិធានការផ្សេងទៀតដើម្បីជំរុញសន្ទុះសកម្មភាពវិនិយោគក្នុងខេត្តដែលរួមមានការអនុវត្តយុទ្ធនាការទីក្រុងសវត្ថិភាពការរៀបចំវេទិកាទាក់ទាញការវិនិយោគការសិក្សារៀបចំតំបន់សេដ្ឋកិច្ចពិសេសគំរូកម្រិតខ្ពស់ការគ្រប់គ្រងដល់ការអភិវឌ្ឍសួនកសិឧស្សាហកម្មនិងការរៀបចំតំបន់អភិវឌ្ឍនៅក្នុងខេត្តព្រះសីហនុជាចុងបញ្ចប់អាយដាមមនសភាចារប្រធានក្រុមការងារបានវិនិច្ឆ័យតម្លៃខ្ពស់ចំពោះការចូលរួមការគ្រប់គ្រងការបញ្ញានិងឆន្ទៈខ្ពស់របស់ក្រុមការងារនិងក្រសួងស្ថាប័នពាក់ព័ន្ធនៅក្នុងការរួមចំណែកលើកកម្ពស់បរិយាកាសធុរកិច្ចក្នុងខេត្តព្រះសីហនុឲ្យកាន់តែល្អប្រសើរនិងអាចអនុញ្ញាតឲ្យគោលការណ៍លើកទឹកចិត្តអនុវត្តបានភ្លាមប្រកបដោយតម្លាភាពនិងប្រសិទ្ធភាពទន្ទឹមនេះក្រុមការងារបន្តលើកទឹកចិត្តឲ្យធុរជននិងវិនិយោគិនអញ្ជើញដាក់ពាក្យឬស្នើមកក្រុមការងារជំរុញការវិនិយោគក្នុងខេត្តព្រះសីហនុដោយឥតគិតថ្លៃដើម្បីទទួលបានអត្ថប្រយោជន៍ពិសេសនៅទីតាំងដែលមានអាសយដ្ឋានផ្ទះលេខ4ភូមិ3សង្កាត់លេខ1ក្រុងព្រះសីហនុខេត្តព្រះសីហនុដែលមានលេខទំនាក់ទំនង012 90 22 00 089 72 60 28និង016 32 10 10ឬនៅអគារមជ្ឈមណ្ឌលអភិវឌ្ឍធុរកិច្ចជាន់ទី21ខណ្ឌជ្រោយចង្វារាជធានីភ្នំពេញដែលមានលេខទំនាក់ទំនង093 85 85 43ការវិវត្តយ៉ាងឆាប់រហ័សនៃ Deepfake ដែលបង្កើតដោយបញ្ញាសិប្បនិម្មិត AI កំពុងបង្កើតការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរនៅទូទាំងប្រទេសកូរ៉េខាងត្បូងនិងតំបន់អាស៊ានទាំងមូលប្រទេសកូរ៉េខាងត្បូងឃើញពីការកើនឡើងគួរឲ្យព្រួយបារម្ភនៃរូបភាពអាភាសបែប Deepfake ជាពិសេសពាក់ព័ន្ធនឹងអនីតិជន
ការស៊ើបអង្កេតថ្មីៗនេះបានបង្ហាញពីបណ្ដាញមួយដែលប្រើប្រាស់កម្មវិធីផ្ញើសារដូចជា Telegram ដើម្បីចែកចាយមាតិកាអាសអាភាសដែលបង្កើតដោយ AI ដោយកំណត់គោលដៅលើសិស្សានុសិស្សករណីនេះបានធ្វើឲ្យមានការខឹងសម្បារពីសាធារណជននិងជំរុញឲ្យមានការឆ្លើយតបយ៉ាងម៉ឺងម៉ាត់ពីអាជ្ញាធរអនុវត្តច្បាប់ទីភ្នាក់ងារនគរបាលជាតិសេអ៊ូលកំពុងធ្វើការដើម្បីបំបែកបណ្ដាញនៃ defect ទាំងនេះនិងដាក់ទោសធ្ងន់ធ្ងរទៅលើអ្នកដែលទទួលខុសត្រូវលើពីរូបភាពអាសអាភាស defect ក៏កំពុងបង្កឲ្យមានផលប៉ះពាល់នៅតំបន់អាស៊ានដូចជាវៀតណាមហ្វីលីពីននិងថៃដែលកំពុងជួបប្រទះទៅនឹងការកើនឡើងនៃបទល្មើសទាក់ទងនឹង defect នេះផងដែរនៅក្នុងប្រទេសទាំងនេះមាតិកាបង្កើតដោយ AI ត្រូវបានប្រើប្រាស់ដើម្បីផ្សព្វផ្សាយព័ត៌មានមិនពិតផ្នែកនយោបាយការបង្ខិតបង្ខំបុគ្គលនិងបំភាន់មតិសាធារណៈគួរបញ្ជាក់ថា Deepfake គឺជារូបភាពវីដេអូសំឡេងនិងអត្ថបទដែលត្រូវបានផ្លាស់ប្ដូរទៅជា Digital ឬបង្កើតទាំងស្រុងដោយប្រើប្រាស់បច្ចេកទេសបញ្ញាសិប្បនិម្មិត AI Deepfakeត្រូវបានគេប្រើប្រាស់បង្គំកុំព្យូទ័រជាច្រើនដែលមានសមត្ថភាពអាចសិក្សាលើទិន្នន័យយ៉ាងច្រើនដើម្បីផលិតបានជារូបភាពវីដេអូសំឡេងដែលធ្វើឲ្យពិបាកនៅក្នុងការបែងចែកថាជាការពិតឬប្រឌិតក្នុងគោលបំណងពិភាក្សានិងប្រមូលធាតុចូលពីគ្រប់សមាជិកពាក់ព័ន្ធសម្ដៅធានាការដេញថ្លៃរបស់គម្រោង FMIS ទទួលបានលទ្ធផលដែលមានគុណភាពខ្ពស់និងជាមួយនឹងតម្លៃសមរម្យដោយអនុលោមតាមនីតិវិធីលទ្ធកម្មជាធរមានក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកាលពីថ្ងៃទី29ខែសីហាឆ្នាំ2024បានរៀបចំកិច្ចប្រជុំពិភាក្សាដឹកនាំដោយឯកឧត្តមរដ្ឋសភាចាហ៊ីនសាហ៊ីបរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានគណៈកម្មការត្រួតពិនិត្យឯកសារដេញថ្លៃនិងមានការចូលរួមពីសមាជិកគណៈកម្មការត្រួតពិនិត្យនិងគណៈកម្មការវិដំឡៃឯកសារដេញថ្លៃគម្រោង FMIS ព្រមទាំងលេខាធិការដ្ឋានក្រុមការងារគ្រប់គ្រងគម្រោង FMISបន្ទាប់ពីការធ្វើបទបង្ហាញអំពីលទ្ធផលវិដំឡៃរបស់គណៈកម្មការវិដំឡៃឯកសារដេញថ្លៃនិងការផ្ដល់ធៀបចូលរបស់ក្រុមការងារបច្ចេកទេសសមាជិកនៃគណៈកម្មការទាំងពីរបានចូលរួមពិភាក្សាយ៉ាងស៊ីជម្រៅដោយផ្ដោតការយកចិត្តទុកដាក់ទៅលើចំណុចសំខាន់ៗដូចជាលទ្ធភាពថវិកាដែលបានអនុម័តភាពចាំបាច់បន្ទាន់នៃការធានាសុវត្ថិភាពមជ្ឈមណ្ឌលប្រតិបត្តិការនិងការគោរពតាមនីតិវិធីលទ្ធកម្មមជ្ឈមណ្ឌលប្រតិបត្តិការសុវត្ថិភាពនេះនឹងដើរតួនាទីយ៉ាងសំខាន់នៅក្នុងការធានាសុវត្ថិភាពទិន្នន័យហិរញ្ញវត្ថុរបស់រដ្ឋាភិបាលក្នុងពេលដែលប្រទេសកម្ពុជាកំពុងបន្តដំណើរឆ្ពោះទៅរកការធ្វើទំនើបកម្មប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានសម្រាប់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈរបស់ខ្លួន